សួស្តីមួយមួយទាំងអស់គ្នាចាអូយចូលបានតាំងពី2ថ្ងៃមុនហើយទៅតែផងថ្ងៃហ្នឹងមិនមែនជាកំហុសរបស់ខ្ញុំទេគឺជាកំហុសរបស់មួយនេះរបស់មីសដៃនេះទាំងអស់ហ្មងចាគឺថាចូលស្តុបច្រើនហើយភ្ញៀវកំងឥឡូវនេះសល់តិចមែនតែនលបតែចែកចាយសដៃយកចាផ្លិចផោះជាមួយនឹងអីវ៉ាន់ផ្លិចផោះជាមួយនឹងអីវ៉ាន់គីបទៅតែចូលថ្មីឯងហើយគោះមកលុសុទ្ធតែតុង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 ហ្មងហាប់សាហាវគីឡូពេញហ្មងណា ចាំបានថាបានតែចូលផ្ទួនទួនគ្នាធ្វើមួយផ្លិចមួយហើយហើយមានណា50%អ្នកដែលគាត់ទិញយកសណ្ដែកគឺសិតតែមួយគីបដែរហ្នឹងដោយសារតែគាត់ពាក់ទៅលក់ដាច់ចូលមួយមួយពីព្រោះសណ្ដែកហ្នឹងគឺជាភេទថ្មរ៉ែធម្មជាតិណាមួយក្នុងស្តុបឥឡូវនឹងសល់តែ2 3ពណ៌ទៀតវីវវីវអែលបទៅសบายចិត្តភ្ញៀវយកទៅពាក់ទៅលក់ដាច់ចូលឆាតទៅឆាតមកមួយភ្ញៀវសោចអកខឹកពេញហ្នឹងឥឡូវបកមហោគីបវិញស្នេហាចាស់របស់ខ្ញុំអើយចូលស្តុបហើយចូលស្តុបហើយបងបងមានថ្មីមិនឲ្យចោលចាស់ចិត្តដាច់ខាតចាលក់តាំងចាស់លក់តាំងថ្មីសម្រាប់ភ្ញៀវចាស់គឺគាត់មកយកដល់ទីតាំងតតែម្ដងចាដោយសារតែពេលដែលគេចូលស្តុបហ្នឹងក៏ខាងណានិសាសបានធ្វើការឆាតប្រាប់គាត់ហើយដែរអញ្ចឹងណាហើយព័ត៌មានសម្រាប់មួយថ្មីនៅពេលដែលគាត់សួរឬគាត់កក់គឺយើងបានប្រាប់ព័ត៌មាននឹងទៅគាត់ដូចគ្នាដែរអញ្ចឹងខាងឃ្លាំងសូមអធិស្ឋានសម្រាប់ព័ត៌មានលេតពីថ្ងៃហ្នឹងអញ្ចឹងណាសម្រាប់ការផុសអូខេបងបងអើយអវ៉ាន់កូនក្មេងយើងចូលស្តុបអស់ហើយមិនថាភួយប៉ងមិនថាភួយរោមមិនថាគ្រប់មុខតែម្ដងអានេះគឺលើកចូលអស់ហើយហើយភ្ញៀវដែលគាត់មកយកផ្ទាល់ភ្ញៀវចាស់ចាស់គាត់បើកឡានមកយកឡានផ្ទាល់ហ្មងស្រីប៉ុន្តែខ្លាំងណាស់ឯកុំចូលបើកទៅខេត្តណាក៏បើកម្នាក់ឯងដែរចាគឺថាលក់ដូរបើកព្រឹកព្រឹកតែឯងតែម្ដងបើចាញ់ប្រុសអត់មានចាញ់ទេហើយក៏យើងរៀបចំតម្លាក់ជាមួយនឹងអីវ៉ាន់ដែលទៅចូលស្តុបនេះជូនភ្ញៀវបដាបដាដូចគ្នាដែរជាមួយនឹងកូនក្មេងចាមានដៃខ្លីមានដៃវែងសាច់ស្ដើងនិយាយទៅគ្រប់មុខបងបើសិនជាប្រភេទកក្អមក៏យើងមានស្តុបដូចគ្នាដែរបរិយានេះខ្ទុះកក្អមហ្មងនិយាយមែនគឺអត់មានបានធ្វើការផោះជាមួយនឹងប្រម៉ូតកក្អមទេប៉ុន្តែភ្ញៀវកាត់ទៅយកទៅស្អាតរបងដោយសារតែមានជាប្រភេទសាច់តកសាច់កាជាហើយកក្អមវគ្គនេះមកចូលមកស្អាតអីយ៉ាតាខាងឃ្លាំងថាស្អាតហើយមកដល់ឃ្លាំងកាត់មើលទៅខ្លាចអីសាក់ទៀតបងលើយើងយកមករោស៊ីតាមិនមែនយកមកលេងល្បែងណាអញ្ចឹងរោស៊ីយើងអាចធ្វើការសាក់តែមកគ្រាប់សិនក៏បានដែរប៉ុន្តែខាងខ្ញុំធានាហ្មងបងគឺមួយសានេះចូលមកសាច់ស្អាតមែនតើចម្រោះពណ៌ចម្រោះ color របស់ grade grade A នៅមានភ្ញៀវក៏សួរថាបងមានកក្អម VIP ហ៎ខ្ញុំនៅចាឆ្លើយថាអត់ទាន់មានទេណាមួយណាអត់មានមាន VIP កក្អមទេគឺខ្ញុំមានតែ grade A សតហ្មងអញ្ចឹងកុំអានសពន់ចិត្តណាខ្ញុំនិយាយតែត្រង់ត្រង់ទេមកឥឡូវចង់វីដេអូមកប្រម៉ូទសដៃទៀតនិយាយលេងសើអីមួយមួយទាំងអស់គ្នាពាក់ទៅនាំហេងសម្រាប់លក់ស្រួលជាប្រភេទថ្មរ៉ែធម្មជាតិមិនប៉ះពាល់សុខភាពសំខាន់លក់ដូរលុយចូលជប់ជប់តែម្ដងសដៃ5ពណ៌ក៏មានដែរស្រឡាញ់កំង Berry Shop ក៏បានណានីសា Shop ក៏បានគ្រាន់ថា Berry Shop យើងលក់ជាប្រភេទ accessory គ្រប់មុខតែម្ដងទាំងប្រុសទាំងស្រីអរគុណ។